សូមគោរពបងប្អូនជាចុងក្រោយបើសិនណាជាបងប្អូនពិតជាមានចេតនាចង់ដោះស្រាយចំនួនរវាងបុគ្គល2នាក់ឬរវាងក្រុម2ឬក៏ក្រុម3សំខាន់បំផុតខ្លួនបងប្អូនត្រូវឈរនៅលើភាពសុចរិតទៀងត្រង់ឈរលើភាពថ្លឹងថ្លែងដោយមនសិការដោយមានភាពសុចរិតទៀងត្រង់គឺជាបាតគ្រឹះដំបូងដៃបំផុតបងប្អូនត្រូវមូលអញ្ជីងរបស់បងប្អូនឲ្យមានបលិនត្រឹមត្រូវឲ្យតនិចអញ្ជីងនឹងបូលកូនមកចំកន្លែងសូនបើសិនណាជាបងប្អូនមានភាពលំអៀងទោះបីជាបងប្អូនលំអៀងដោយអវិជ្ជាលំអៀងដោយភាពល្ងង់ខ្លៅរបស់បងប្អូនក៏ដោយឬបងប្អូនលំអៀងដោយចេតនាបងប្អូនជាមនុស្សខូចក៏ដោយបញ្ហាឬទំនាស់ដែលបងប្អូនចង់ដោះស្រាយនោះដោះមិនចេញទេហើយថែមទាំងបងប្អូននឹងហើយគឺជាអ្នកដែលបន្ថែមបញ្ហាឬបន្ថែមទំនាស់កុំសំបីតែដោះស្រាយបញ្ហាឲ្យអ្នកដទៃដោះស្រាយបញ្ហាឲ្យកូនពីអ្នកដែលឆ្លោះគ្នាម៉ែដែលមានចិត្តលំអៀងលំអៀងដោយចេតនាអាក្រក់លំអៀងស្រឡាញ់កូនមិនស្មើគ្នាក៏ដោយលំអៀងដោយអវិជ្ជារបស់គាត់លំអៀងក៏ដោយការខិតខំចង់ទៅដោះស្រាយបញ្ហាឬដោះស្រាយចំនួននោះមិនត្រឹមតែមិនបានដោះស្រាយទេថែមទាំងគាត់ចូលទៅជាហេតុនាំឲ្យកើតចំនួននឹងកាន់តែខ្លាំងទៀតបើភ្លើងនឹងវាកំពុងតែឆេះប៉ុណ្ណឹងរបៀបធ្វើការដោយឈរលើភាពលំអៀងដោយអវិជ្ជាក៏ដោយដោយចេតនាលំអៀងក៏ដោយវាបានទៅជាកន្ទុយអុសដ៏ស្ងួតមួយឬបានទៅជាប្រេងដែលត្រូវបានយកទៅចាក់លើភ្លើងនឹងឲ្យភ្លើងនឹងកាន់តែផ្ទុះខ្លាំងឡើងថែមទៀតបងប្អូនចំណាំមើលចុះអ្នកតេជោលវត្ថុគេចូលមករួចហើយគេឲ្យយោបល់នៅពេលដែលយើងនឹងភាគីគណៈបកដតីទៀតជាពិសេសគឺគណៈបកបច្ឆោតសង្គ្រប់ជាតិនឹងឆ្លោះគ្នាគាត់ឡើងមកឲ្យយោបល់គាត់ច្រើនតែប្រើពាក្យថាបើខ្មែរនៅតែបែកបាក់គ្នាបែបហ្នឹងខ្មែរមុខតែត្រូវរលាយហើយយួនវាសប្បាយចិត្តណាស់នៅពេលដែលឃើញខ្មែរបែកបាក់គ្នាអញ្ចឹងគ្រាន់តែគាត់ប្រើភាសាមួយហ្នឹងបងប្អូនថ្លឹងតាមបញ្ញារបស់ខ្លួនទៅចុះថាតើគាត់លំអៀងដោយភាពល្ងង់ខ្លៅឬលំអៀងដោយចេតនាគាត់មានការកាន់ជើងគណៈបកណាមួយគាត់ប្រកបនិយាយអញ្ចឹងគឺមានន័យថាគាត់បានចាក់សាំងទៅលើភ្លើងរួចស្រេចទៅហើយពីព្រោះមកដល់ភ្លាមអ្នកដោះស្រាយបញ្ហាអីអញ្ចឹងគាត់អត់មានស្ដាប់ទាំងសងខាងមើលថាតើហេតុអ្វីដែលជាហេតុបិទប្រកបនាំឲ្យកើតចំនួនឬនាំឲ្យកើតបញ្ហាមកដល់ភ្លាមត្រូវតែស្ដាប់ឲ្យអ្នកទាំងសងខាងនឹងនិយាយមើលថាតើអាចចំនួននឹងវាកើតមកពីបញ្ហាអ្វីរកមើលប្រភពដែលនាំឲ្យកើតចំនួនឬកើតបញ្ហាឬមួយអ្នកបានស្ដាប់អ្នកបានគិតអ្នកបានត្រិះរិះពិចារណារួចហើយថ្លឹងថ្លែងរួចហើយស្ដាប់ឮរួចហើយដឹងថាដំណោះនឹងកើតមកពីប្រភពអ្វីអ្នកថ្លឹងដោយចិត្តស្មោះត្រង់ដោយមានបាតគ្រឹះសុចរិតគឺជាបាតគ្រឹះក្នុងការវិនិច្ឆ័យអ្នកបានដឹងបានឮអំពីមូលហេតុដែលនាំឲ្យកើតចំនួនរួចហើយអ្នកបានថ្លឹងថ្លែងថានោះគឺជាប្រភពនៃចំនួនពិតប្រាកដហើយអ្នកបានទទួលស្គាល់ដឹងថានោះគឺជាប្រភពដែលនាំឲ្យកើតចំនួនហើយរួចហើយបានអ្នកចាប់ដើមវាយកំទេចប្រភពដែលនាំឲ្យមានចំនួននោះទើបអាចអ្នកដោះស្រាយចំនួនបានបើមិនអញ្ចឹងទេអ្នកឲ្យយោបល់នឹងក្រាន់តែមកបន្ថែមភ្លើងទេអញ្ចឹងបានពេលដែលគាត់តេឡហ្វូនមកគាត់និយាយថាបើខ្មែរនៅតែបែកបាក់គ្នាអញ្ចឹងយួនវាសប្បាយចិត្តហើយខ្មែរមុខតាលាយភាសាហ្នឹងគាត់ឲ្យកំហុសមកក្រុមយើងភ្លាមហ្មងគាត់ថាយើងនឹងហើយដែលនាំឲ្យកើតចំនួនតែយើងរុញទៅវិញយើងថាយើងមិនមែនជាប្រភពនាំឲ្យកើតចំនួនទេទាំងពាក្យសម្ដីអសរោះជេរបដិចថ្មេះតេះដៀលយើងប្រាប់ថាទាំងអស់នេះមិនមែនជាហេតុទេប៉ុន្តែភាពស្មោកគ្រោកការលាបពណ៌ការកាច់មូលការបោកប្រាស់របស់មេគណៈបកដែលអ្នកឯងគ្រប់គ្រងទេដែលជាហេតុនាំឲ្យយើងកើតរឿងស្ដីបន្ទោសថ្មេះតេះដៀលជេរបដិចផ្ដាសាហើយអ្នកឯងស្ទង់មើលតើទោះបែបហ្នឹងវាគួរតែទទួលទណ្ឌកម្មបែបហ្នឹងដែរឬទេទោះគេវាត្រូវវាយមកដំបងតើខ្ញុំបានដាក់10ដំបងមែនអត់ហេតោះគឺតោះហើយតែមិនសម
ដល់ថ្នាក់ជេរទេតើយើងបានប្រព្រឹត្តហួសព្រំដែនឬហួសទម្ងន់ទោសរបស់បុគ្គលដែលបានប្រព្រឹត្តទោសអត់ខ្ញុំថាជេរអាឈាមឆ្កែអាថោកនឹងគឺសំរុំសំល្មមណាស់បងប្អូនហើយរឿងអស់នេះណាបងប្អូនខ្ញុំជាទូទៅមិនបានយកក្បាលទៅគិតថាគួរជេរប៉ុណ្ណេះគួរវាយមួយដបងឬពីរដបងឬ10ដបងទេចិត្តដែលមិនដែលមានភាពឈ្នានីចិត្តដែលមិនដែលចេះកាច់ចេះមូលគេធ្វើដល់កម្រិតណាចម្លើយរបស់ឌួងចិត្តប្រតិកម្មទៅវិញគឺស្មើជ្រុញត្រង់នឹងដែលប្រពុតលោកសម្ដែងថាចិត្តវិសុទ្ធិសីលវិសុទ្ធិចម្លើយច្រើនណាស់ដែលថ្លឹងថ្លែងត្រឹមលក្ខណៈរបស់ចិត្តជាទូទៅគេច្រើននិយាយថាកុំយកចិត្តទៅកាត់ក្តីតែសម្រាប់ខ្ញុំរំលឹកហើយរំលឹកទៀតថា80ទៅ 90% ខ្ញុំប្រើចិត្តបានខ្ញុំមិនដែលមានអារម្មណ៍ទៅចង់ជេរទៅចង់ថ្មេះតេះដៀលចំពោះមនុស្សល្អឬមនុស្សដែលគេមើលឃើញកំហុសរបស់យើងរួចហើយគេថាឲ្យយើងស្បតែយើងជាមនុស្សខូចចិត្តរបស់យើងឡើងទៅខឹងគេទេខ្ញុំអត់ដែលមានអាចិតបែបហ្នឹងទេប៉ុន្តែមនុស្សខូចវាមានអារម្មណ៍អញ្ចឹងវាខុសសោះយើងថាវាខុសវាខឹងយើងខ្ញុំអត់ខឹងទេពេលណាខ្ញុំខុសរួចហើយគេថាខ្ញុំខុសខ្ញុំក្លែកមើលខ្លួនខ្ញុំខុសបងប្អូនអើយខ្ញុំអៀនខ្លាំងណាស់ខ្ញុំចង់ជីកដីរុកទៅឲ្យបាត់ខ្មាស់គេចិត្តអត់មានក្តៅក្រហាយនឹងគេអៀនគេបើសារអាចិតបែបហ្នឹងបានខ្ញុំរស់នៅអត់មានក្នុងអត់មានក្រៅទេពីព្រោះកាលណាគេតាមទាន់កំហុសដោយចេតនាដោយអំពើលាក់បាំងរបស់ខ្ញុំបងប្អូនខ្ញុំអៀនខ្លាំងណាស់ដល់អៀនអញ្ចឹងហើយបានខ្ញុំមិនប្របិតរឿងអំណងទេពីព្រោះខ្ញុំទទួលយកមិនបានទេពេលណាខ្ញុំធ្វើខុសរួចហើយគេតាមខ្ញុំទាន់ខ្ញុំទទួលយកមិនបានទេខ្ញុំអាចនឹងសម្លាប់ខ្លួនដល់ពេលអញ្ចឹងហើយខ្ញុំមិនធ្វើទេប៉ុន្តែពួកអាខូចវាធ្វើខុសដល់ពេលគេថាវាចំវាខឹងគេចិត្តអញ្ចឹងប្រតិកម្មរបស់ផ្លូវចិត្តប្រកាមិនបានទេចំណែកខ្ញុំវិញតែអត់ខូចទោះតែហែងធ្វើដល់កំណត់ចង់ជេរអញមិនបាច់យកក្បាលទៅថ្លឹងទេចិត្តដែលបរិសុទ្ធចិត្តគ្មានការឈ្នានីសចិត្តដែលពេញទៅដោយចិត្តដែលសន្តោសចិត្តដែលមេត្តាចិត្តនឹងបងប្អូនប្រើសម្រាប់ជាប្រតិកម្មរបស់ខួរក្បាលបានតែមកមិនស្រួលបងប្អូនគឺថាចិត្តចង់ជេរហ្មងហើយអត់ចាំបាច់យកខួរក្បាលទៅគិតទេបើពេលយើងយកខួរក្បាលទៅគិតវិញគឺថាសមហ្មងគាត់តែក្លែកមើលភ្លាមណាអានេះ10គីឡូអ្ហ៎គាត់តែគេយួរមកភ្លាមណាគាត់តែឃើញដំណើរយួរមកឃើញធំវាធំមែនបើវាតមែនអានេះតែ2គីឡូឯងចិត្តរបស់យើងដឹងហ្មងដល់ពេលគេយកក្បាលទៅគិតបើមិនជឿឲ្យយកអញ្ជើញទៅដាក់យកអញ្ជើញទៅដាក់5គីឡូ3គីឡូ2គីឡូដូចយើងស្មានក្នុងចិត្តរបស់យើងមែនគេថាហែងថៃបានជេរគេចិត្តអញចង់ជេរហីអានេះធ្វើតាមចិត្តឥឡូវអញវែកឲ្យហែងមើលយកអញ្ជើញមកថ្លឹងទៅយកក្បាលមកវាធ្វើចឹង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 សំជេរអត់អើសំមែនឃើញទេអញ្ចឹងបានខ្ញុំនិយាយប្រាប់ថាមនុស្សដែលយកចិត្តទៅប្រើបានណាបងប្អូនងាយទេលក្ខណៈធំធំ2របស់ចិត្តដែលអាចយកចិត្តទៅប្រើបានទី1អត់មានមោទនភាពកាលណាមនុស្សមានមោទនភាពថ្លឹងត្រូវទេបងប្អូនទី2អត់មានចិត្តច្នែនឈ្នានីសតាំងពីកើតមកបងប្អូនខ្ញុំមិនដឹងថាម៉េចច្នែនអត់យល់អាចិត្តច្នែនអត់ដែលមានបើខ្មាំងសត្រូវវារីកចម្រើនស្អប់ហ្មងបងប្អូនអត់ច្នែនណាអត់ចង់ឲ្យហែងមានមិនមែនរឿងច្នែនទេបងប្អូនស្អប់អាមនុស្សចឹងប៉ុន្តែបើមនុស្សទូទៅបងប្អូនបងប្អូនមិត្តភ័ក្តិឃើញគេមានមិនដែលចេះច្នែនអត់មានអារម្មណ៍នឹងគាត់តែមានអារម្មណ៍ច្នែនគេរួចហើយចេះរលឹកដឹងថានេះគឺចិត្តអាក្រក់របស់អញហើយច្នែនគេគេថាមនុស្សគ្រាន់បើបាត់ហើយបងប្អូនតែខ្ញុំអត់ត្មងបងប្អូនដល់អត់អញ្ចឹងណាចិត្តរបស់ខ្ញុំប្រតិកម្មមកគឺប្រតិកម្មរបស់ចម្លើយខួរក្បាលដែលយើងអាចប្រើការកើតត្មងណាអាត្រង់នឹងឲ្យខ្ញុំរស់នៅអត់ហត់ទៅបងប្អូនអត់ហត់នឹងអីពីព្រោះខ្ញុំធ្វើតាមចិត្តរបស់ខ្ញុំមានអីត្រូវហត់អត់ប្រាអត្រង់នឹងដែលគេមើលពីក្រៅមកគេថាខ្ញុំមានការលះបង់ខ្ញុំថាអត់លះបង់ទេបើខ្ញុំលះបង់ហត់បាត់ខ្ញុំចូលចិត្តអញ្ចឹងបងប្អូនចូលចិត្តពិបាកអញ្ចឹងឲ្យគេស្រួលអញ្ចឹងចូលចិត្តមកអញ្ចឹងដល់ពេលអញ្ចឹងអត់មានអីលះបង់ទេអ្នកដតីគេមើលឃើញថាខ្ញុំលះបង់តែខ្ញុំអត់លះបង់ទេអត្តនឹងដែលជាគុណសម្បត្តិមិនងាយរកបានរបស់មនុស្សបងប្អូនងាយរកបានទេគ្រាន់តែបងប្អូនមានមោទនភាពនឹងខ្លួនឯងរួចហើយបងប្អូនរលឹកដឹងថានេះគឺជាមោទនភាពណាបងប្អូនប៉ុណ្ណឹងគេថាមនុស្សខ្លាំងផងបងប្អូនតែយើងអត់ត្មងតាំងពីកើតមកអត់មានមោទនភាពទេបងប្អូនបើខ្ញុំនិយាយពីរឿង
ដែលខ្ញុំគួរមោទនភាពបានណាខ្ញុំអាចមោទនភាពបានណាបងប្អូនទី1ខ្ញុំរៀនប៉ាកែបងប្អូនទៅសួរគ្រូសាស្ត្រខ្ញុំមានប៉ាកែតាំងពីក្មេងមកមិនដែលស្គាល់អាមិច្ឆាលេខ2អង្គេទេបងប្អូនដែរទី2ដល់ពេលធំអីមកខ្ញុំមានលុយកាក់រូបសម្ផស្សរបស់ខ្ញុំសមរម្យដូចគេដូចឯងតំណែងតួនាទីខ្ញុំអាចមានមោទនភាពបានប៉ុន្តែបងប្អូនណាពេលដែលខ្ញុំបានស្គាល់អំពីជីវិតរឹតតែមានអារម្មណ៍ថាដូចមិនដឹងមានអ្វីមោទនភាពនៅលើរបស់ដែលមិនគួរមានមោទនភាពមិនដឹងយកអាចទៅធ្វើស្អីឲ្យវាចេញជារបស់មានតម្លៃកើតបើនឹងវាអាចហ្នឹងរបស់ហ្នឹងជីវិតហ្នឹងវាអត់មានតម្លៃដល់អញ្ចឹងទៅមិនដឹងជាយករបស់ហ្នឹងទៅធ្វើអីឲ្យមានតម្លៃសំបីតែធ្វើសប្ងៃហ្នឹងវាមានតម្លៃតែក្នុងស្ថានភាពជាក់ស្ដែងទេបើគិតពីមួយជុំវិញបងប្អូនចុំក្រោយបំផុតគង់តាលាយផែនដីហ្នឹងលាយទាំងអស់បន្តិចជាក់ស្ដែងឥឡូវហ្នឹងយើងត្រូវការរស់ត្រូវការសង្គមមួយយុត្តិធម៌ដូច្នេះវាមានតម្លៃក្នុងកលៈទេសៈជាក់ស្ដែងតែប៉ុណ្ណឹងបើគិតពីមួយជុំមកបងប្អូនតទេអញ្ចឹងបានខ្ញុំប្រាប់ថាខ្ញុំប្រឹងធ្វើការងារឲ្យអស់លទ្ធភាពហើយធ្វើការងារឲ្យបានត្រឹមត្រូវឧបមាថាស្រោចទឹកដងមួយថ្ងៃស្រោច3ដងគឺ3ដងស្រោច2ដងខ្វះទឹកស្រោច4ដងលើសទឹកដាក់ជីបើថាមួយថ្ងៃដាក់មួយក្តាប់ដាក់មួយក្តាប់ដាក់2ក្តាប់លើសជីដាក់កលាក្តាប់ខ្វះជីធ្វើការងារឲ្យអស់លទ្ធភាពនិងឲ្យបានត្រឹមត្រូវរួចហើយទុកឲ្យលទ្ធផលនេះរៀបរយចុះហើយរឿងអស់ហ្នឹងមិនមែនជាទ្រឹស្ដីហើយមិនមែននៅត្រឹមការយល់នៅក្នុងក្បាលទេប៉ុន្តែវានៅក្នុងសន្តានចិត្តមែនណាដល់អាត្រង់ហ្នឹងគេឲ្យយោបល់ខ្ញុំមករឿងផលប្រយោជន៍ផ្ទាល់ខ្លួនណាវាខ្ទាស់ទៅវិញហ្មងអញ្ចឹងបានចម្លើយច្រើនណាស់ដែលសំណួរបែបហ្នឹងគេយកទៅសួរអ្នកដតីគេពិបាកនឹងរកចម្លើយសំស្របបំបែកសំណួរឬបំបែកចម្ងល់របស់អ្នកសួរណាប៉ុន្តែមកសម្រាប់ខ្ញុំស្រួលហេតុអីពីព្រោះវាជាប្រតិកម្មផ្លូវចិត្តរបស់ខ្ញុំបងវាស្នាឯងធ្វើនយោបាយមិនបានអរគុណគេហីអត់មានតន់យកក្បាលទៅគិតទេហេអរគុណមិនអត់មានអារម្មណ៍ហ្មងអត់ហ្មងអត់មានត្រូវអរគុណទេដល់ពេលគេសួរថាថៃមិនអរគុណគិតបន្តិចមើលយកជីងទៅថ្លឹងហីអញអ្នកជួយអ្នកឃើញត្រូវទេប៉ុន្តែអារម្មណ៍គិតថាអត់អរគុណហ្នឹងមានហូចស្រាច់ហើយបងវាស្នាឯងធ្វើនយោបាយហេតុអីបានមិនសមសិលឹកឆ្នោតហីមិនបានទៅសមអត់ដែលមានអារម្មណ៍ដល់ពេលយកក្បាលទៅគិតយកជីងមកថ្លឹងចុះធ្វើនយោបាយជួយគេសមកើតដែរប្រតិកម្មផ្លូវចិត្តច្រើនណាស់បងប្អូនត្រង់នឹងដែលខ្ញុំពលពាក្យរបស់ព្រះសម្មាសម្ពុទ្ធត្រូវថាចិត្តដាក់វិសុទ្ធិសីលវិសុទ្ធិកាលណាអ្នកបរិសុទ្ធក្នុងផ្លូវចិត្តឥតមានមោទនភាពឥតមានភាពចណែនហើយអ្នកនិយាយចេញទៅនិយាយចេញទៅអញ្ចឹងបានមានពេលខ្លះគេនិយាយថាកុំសម្រាប់ចិត្តនៅពេលដែលអ្នកខឹងខ្ញុំចេះតែយកពាក្យនឹងមកគិតថាតើត្រូវមែនណាប៉ុន្តែបើដកមោទនភាពចេញហើយនឹងដកភាពចណែនឈ្នានេះចេញខ្ញុំថាខឹងនៅតែអាចសម្រេចបានខ្ញុំសម្រេចរឿងច្រើនណាស់នៅពេលខឹងបងប្អូនសម្រេចហើយនៅត្រូវឈប់ខឹងណាអញ្ចឹងគិតតែអញ្ចឹងដដែលវាបាត់អធរឈ្នាននេះហើយនឹងបាត់ធម៌មោទនភាពអធរមោទនភាពធ្វើឲ្យយើងខ្លឹងខ្លួនយើងនឹងខ្លឹងសត្រូវខុសដល់ពេលធម៌ចណែនធម៌ឈ្នាននេះអាការសម្រេចចិត្តរបស់យើងវាទៅជាមួយនឹងភាពចណែនភាពឈ្នាននេះដល់អញ្ចឹងរកលំនឹងផ្លូវដែលត្រឹមត្រូវក្នុងការសម្រេចចិត្តរឿងនឹងអត់ឃើញទេប៉ុន្តែបើបាត់ធម៌ពីរហ្នឹងគឺធម៌ចណែននិងធម៌មោទនភាពហើយធ្វើអញខឹងបានអញខឹងអញ្ចឹងពេលអញខឹងត្រូវតែជេរអញ្ចឹងដល់ពេលជេរទៅអត់ធ្ងន់ទេបងប្អូនទី1គួរតែជេរទី2ជេរប៉ុណ្ណឹងសមអត់មានគេមានទោសមួយដបងហើយទៅវាយគេ10ដបងទេគិតប៉ុណ្ណាក៏ដោយនៅតែឃើញថាអញ្ចឹងអាត្រង់ហ្នឹងបងប្អូនលុះត្រាតែចិត្តរបស់បងប្អូនហ្នឹងបាត់មោទនភាពហើយនឹងបាត់សេចក្តីចណែនឈ្នានេះខ្ញុំប្រហែលមានធម៌ជាតិប្រុងតែឃើញធម៌ហ្នឹងបងប្អូនមានពេលខ្លះខ្ញុំចេះតែគិតទៅលើទស្សនៈមួយដែលគេនិយាយថាអ្នកត្រូវក្តាប់ជីវិតរបស់អ្នកនៅក្នុងដៃរបស់អ្នកបើអ្នកមិនក្តាប់ជីវិតក្តាប់វាសនារបស់អ្នកនៅក្នុងដៃរបស់អ្នកទេអ្នកដតីនឹងប្រើអ្នកដើម្បីវាសនាឬដើម្បីជីវិតរបស់គេហើយខ្ញុំចេះតែគិតក្នុងរឿងហ្នឹងខ្ញុំបងប្អូនព្យាយាមគ្រប់គ្រងអនាគតវាសនាឬផ្លូវជីវិតរបស់ខ្ញុំដោយខ្លួនខ្ញុំប៉ុន្តែដល់ពេលខ្ញុំកលែកទៅក្រោយវិញជីវិតរបស់ខ្ញុំមកបងប្អូនស្ទើរតែ 80% ស្ថិតនៅក្រៅការគ្រប់គ្រងបានរបស់ខ្ញុំវាមិនមែនជាការរៀបចំចាត់ចែងដោយកណ្ដាប់ដៃរបស់ខ្ញុំផងឧទាហរណ៍មនុស្សស្រីហើយនិងមនុស្សប្រុសចឹងវាជួបគ្នារៀបការគ្នាវាមិនបានមានកម្រើមថាអញត្រូវតែរកស្រីនឹងឬរកអីចេះចុះស្ាប់តែវាមកប្រជុំអរិភិយជួបគ្នាទៅ
ដល់ក្រោយវាជួបគ្នាទៅវាសនាឬក៏ជីវិតរបស់វាក៏វាប្រែប្រួលដោយវាមិនបានគិតទៅដល់ពេលអញ្ចឹងខ្ញុំចេះតែគិតថាតើពាក្យដែលគេនិយាយថាអ្នកត្រូវគ្រប់គ្រងជីវិតរបស់អ្នកដោយដៃរបស់អ្នកបើអ្នកមិនគ្រប់គ្រងជីវិតរបស់អ្នកដោយដៃរបស់អ្នកទេអ្នកដទៃនឹងគ្រប់គ្រងជីវិតរបស់អ្នកដើម្បីផលប្រយោជន៍របស់ពួកគេខ្ញុំចេះតែគិតមើលខ្ញុំទៅទិញសភៅធัวបងប្អូនណាសភៅមកបណ្ណាគារមើលចុះមើលឡើងវាគឺជាការចៃដន្យដែលខ្ញុំលុបទៅកាន់ចំសភៅសមណគោដំសួរថាតើខ្ញុំគ្រប់គ្រងវាសនារបស់ខ្ញុំដោយខ្លួនខ្ញុំហ៎ដោយសារសភៅ3ក្បាលហ្នឹងបងប្អូនដូរជីវិតខ្ញុំទាំងស្រុងដែលខ្ញុំជាមនុស្សវាប្រំតនឿយណាយនឹងជីវិតមើលសភៅនឹងរួចហើយបងប្អូនអាមោទនភាពរបស់ជីវិតនឹងទៅលីងមកបើមើលតាមខ្ញុំណារស់ស៊ីសប្ងៃហ៎បងប្អូនគេថាខ្ញុំមនុស្សលោភលន់ណាពួកចង់បានណាបងប្អូនចង់បានណាខ្ញុំទៅមើលចំការបងប្អូនមើលតែកលាស់ហិតាថាមើលមើលមិនសងប់បងប្អូននឹកក្នុងចិត្តថាមកគុំហើយមកគុំទៀតមកគុំហើយមកគុំទៀតពីបានច្រើនណាដល់ពេលបើកភ្នែកទៅអូយនៅសល់10ហិតាទៀតសំឡឹងមើលតែឡើងឈឺដាក់ដឹកអង្គុយហ៎បើមើលតែខ្ញុំខំប្រឹងរស់ស៊ីតាំងពីក្មេងមកបងប្អូនឃើញថាដូចខ្ញុំមនុស្សលោភលន់ប៉ិនបានពីក្អែកយកទៅចែកឲ្យតៅវៅខ្ញុំនឹងឈ្មោះកដាលទេគ្រាន់តែផ្លូវឯខ្លួនឯងជួនកាអត់ស៊ីផងបានពីក្អែកទៅចែកឲ្យតៅវៅមិនដើរងើបមុខរួចឲ្យបានស្រួលបួលខ្ញុំបើបងប្អូនខ្ញុំមិនដឹងចរិតរបស់ខ្ញុំច្បាស់ងើបមុខមិនដើរបានស្រួលទេបងប្អូនដូចគេតាក់កកជាប់នឹងអូបัวឲ្យគេអូសទៅយ៉ាងវាងើបមុខស្រួលបន្តិចតែក្នុងករណីដែលអូបัวហ្នឹងវាអូមិនសូវលឿនងើបមុខបានបន្តិចយ៉ាងដកដង្ហើមតែគេអូសលឿនពេកទៅកាប់មុខរហូតខ្ញុំស្រៀងអញ្ចឹងឲ្យតែរៀងធូរធារបន្តិចតាំងនឹកឃើញគេយកតែឲ្យគេផ្កាប់មុខវិញបានធូនបន្តិចនឹកឃើញគេទៀតអានេះអានោះអានេះអានោះបានពីក្អែកទៅចែកឲ្យតៅវៅបានពីក្អែកទៅចែកឲ្យតៅវៅបើមើលឃើញរបៀបរស់ស៊ីរបស់ខ្ញុំមកបងប្អូនគេថាខ្ញុំលោភលន់ងាប់ហើយប៉ុន្តែខ្ញុំចេះនឹកក្នុងចិត្តថាយើងមានបញ្ញាយើងមានកម្លាំងមានឱកាសក្នុងការរកស៊ីបានដូច្នេះគួររកឲ្យអស់លទ្ធភាពរួចហើយយកទៅឲ្យបុគ្គលឬទៅធ្វើរឿងដែលគួរធ្វើមុននឹងស្លាប់ពីផែនដីដល់ពេលគេអត់ដែលមានអារម្មណ៍ចឹងគេពាល់យើងអត់ត្រូវគេពាល់យើងអត់ត្រូវចិត្តខ្ញុំអញ្ចឹងបងប្អូនចិត្តខ្ញុំអញ្ចឹងអញ្ចឹងបានខ្ញុំដឹងច្បាស់ណាស់បងប្អូនអំពីរឿងចិត្តដែលមិនជាប់ចម្ពាក់ខ្ញុំឃើញមនុស្សច្រើនណាស់បងប្អូនហើយគេមិនយល់អំពីចិត្តមិនជាប់ចម្ពាក់ហ្នឹងជាពិសេសអ្នកទេសនាធម៌គេអត់យល់ពីចិត្តអត់ជាប់ចម្ពាក់អ្នកខ្លះគេថាម៉េចទេខ្ញុំមិនជាប់ចម្ពាក់នឹងពិធីអីទាំងអស់ម៉ែឪខ្ញុំស្លាប់ណាគេសែនចេះសែនចុកខ្ញុំមិនអោយទាំងសែនផងគាត់តែគេសែនមិនបានមានអាខ្លះយំយែកទាសែនចិត្តគាត់មិនព្រមឲ្យសែនគាត់ថាគាត់មិនជាប់ជាពាក់មិនជាប់ជាពាក់មិនជាប់ជាពាក់បងប្អូនណាជាប់ជាពាក់អានឹងមិនឲ្យសែនហ្នឹងហ៎ជាប់ជាពាក់អាគេបានហ្មងខ្ញុំអត់ចង់ទេណាបងប្អូនកលែងខ្លះគេមើលខ្ញុំពីចម្ងាយគេថាខំវាសនាជឿអីទេមានពេលខ្លះមិនក៏ទៅស្រោចទឹកចុងហ៎បងប្អូនខ្ញុំក៏ចង់ស្រោចបងប្អូនដល់ពេលអញ្ចឹងខ្ញុំឲ្យគាត់ស្រោចទៅពីព្រោះខ្ញុំយល់ថាវាដូចតែទឹកចាក់លើក្បាលខ្ញុំដែរវាគ្មានទៅជាស្អីទេប៉ុន្តែសម្រាប់គាត់ទៅគាត់អត់អស់ចិត្តទេគាត់សំខាន់ណាស់ដូច្នេះខ្ញុំឲ្យគាត់ទៅអារឿងពិធីអីណាខែខ្មោចគូអញ្ចេះគូអញ្ចោះយើងប្រាប់គាត់ទៅប៉ុន្តែបើសិនណាជាគាត់ចង់ខ្លាំងណាស់អនុគ្រោះឲ្យគាត់ផងទៅមនុស្សហ៎ដែលជាប់នឹងអញ្ចឹងចឹងជាប់អត់ដឹងខ្លួនទេណាអត់ដឹងខ្លួនទេជាប់នឹងអញអស់អញហ្នឹងបងប្អូនណែអាត្មាទេសនាញយហើយអាត្មាមិនដែលរវល់អីទេសូម្បីតែគេសួរថាអាត្មានៅវត្តណាអាត្មានៅកន្លែងណាអាត្មាមិនដែលប្រាប់ផងថ្ងៃក្រោយគេសួរយ៉ាងម៉េចក្រោយអាត្មាមិនដែលប្រាប់ម៉េចក៏ថាអត់ជាពាក់ហើយជាពាក់អានឹងមិនប្រាប់នោះបើយល់ថាខ្លួនវាអត់ជាពាក់រឿងត្រូវប្រាប់ក៏ប្រាប់ទៅបើករណីដែលមិនត្រូវប្រាប់ក៏មិនត្រូវប្រាប់ទៅហេអាត្មាទេសនាអាត្មាចំណាំតែមិនយកលុយអត់យកលុយស្រាប់តែថ្ងៃមួយគេឃើញឯងនឹងវាលំបាកពេកគេក៏ខ្ចប់លុយឲ្យមកអ្នកទៅជាមួយនឹងមិនដឹងក៏យកលុយទាំងដើមមកដល់កដាផ្លូវមានយកលុយគេយកហេយកឲ្យគេវិញចាំយកឲ្យគេវិញថៃមិនអញ្ចឹងហេអាត្មាទេសនាមិនដាយកលុយទេចំពាក់លុយនឹងបងប្អូនហើយបើគេឲ្យមកហើយមកដល់កដាផ្លូវក៏យកទៅបងប្អូនអាចចិត្តអត់ចំពាក់គេអត់យល់គេប្រែក្បាលដើម្បីធ្វើគេអត់ចំពាក់កន្តំរំកន្តំរំនឹងបងប្អូនខ្ញុំណាជួនកាលបងប្អូនឃើញខ្ញុំទៅជាងក្រៅគេលើនោះមិនស្រួលឃើញខ្ញុំទៅរាន់នឹងបាលើនោះប៉ុន្តែខ្ញុំមកបងប្អូនយកទៅចលក់ពណ៌អីក៏ដោយក៏ខ្ញុំអត់ចូលដែរមនុស្សខ្ញុំមានទាញគេរឿងគេទាញខ្ញុំអត់បានទេប៉ុន្តែករណីខ្លះបងប្អូនដែលខ្ញុំវាខ្ជិលទំនាស់ខ្ជិលអីខ្ញុំទៅតាមគេតែចិត្តខ្ញុំអត់ទៅទេប៉ុន្តែសម្រាប់រឿងចាំបាច់វិញមិនរឿងអត់ក៏បានមានក៏បានទេណា
អារឿងប្រាប់ទីតាំងកន្លែងយើងនៅបើគេសួរក៏សួរទៅបើគេមិនសួររឿងហ្នឹងវាអត់ចាំបាច់ផងមិនដឹងឲ្យគេដឹងធ្វើអីទេក៏ទុកទៅខ្ជិលមកទៅតែរឿងចាំបាច់ដូចនាំយើងទៅជក់គ្រឿងញៀននាំយើងទៅដើរមានប្រពន្ធចង់ប្រពន្ធដើមអូដាច់ក្បាលឯកទុយដាច់ខាតមិនទៅអាហ្នឹងមិនមែនរឿងជាប់ជាពាក់ទេបងប្អូនគឺរឿងវាចាំបាច់ហើយនោះរឿងអត់ចាំបាច់ផងគ្រាន់តែរឿងទេសនាគោរពប្រសងសាពះអីខ្ញុំសាពះតែញឹកនៅធម្មតាទាំងអស់ហ្នឹងបងប្អូនជួនកាលប្រសងមួយហ្នឹងខ្ញុំដឹងថាយ៉ាប់មានគុណធម៌អន់ជាងមនុស្សសាមញ្ញទៅទៀតប៉ុន្តែក្នុងកលៈទេសៈនឹងយើងទៅបន់ខ្មោចគេរឿងអីយើងមិនត្រូវសាពះវាសាពះមានរឿងអីដែលវាត្រូវប្រកាន់រហូតដល់ថ្នាក់រឿងហ្នឹងជារឿងចាំបាច់តែរឿងចាំបាច់ទេបងប្អូនរឿងឲ្យខ្ញុំទៅទៅសើមនុស្សអាក្រក់អីបាយខ្ញុំទៅងាប់ខ្ញុំអត់ធ្វើទេមិនធ្វើទេមិនមែនរឿងជាប់ចម្ពាក់មិនរឿងជាប់ចម្ពាក់ទេរឿងនេះគឺរឿងចាំបាច់តែប្រសងច្រើនណាស់បងប្អូនអាខ្លះជាប់លុយជាប់កាក់ជាប់មុខជាប់មាត់អាត្មាជាប់មុខជាប់មាត់ទេអាត្មាជាប់នឹងអាត្មាអត់ជាប់អីទាំងអស់ហ្នឹងអាត្មាអញ្ចឹងណាអាត្មាជាមនុស្សដែលមិនជាប់អីទាំងអស់ហ្នឹងណាណែវាចាញ់អាក្បួនហ្នឹងណាបងប្អូនព្រោះអីធម្មជាតិរបស់លោកជាធម្មជាតិជាប់